សូមស្វាគមន៍បងប្អូនទាំងអស់មកកាន់ចម្រើន Channel បាទនៅក្នុងមេរៀននេះខ្ញុំនឹងណែនាំបងប្អូនឲ្យស្គាល់អំពី Vector Path អញ្ចឹងនៅក្នុងមេរៀននេះយើងនឹងលើកយកមកនិយាយអំពី Straight Path, Curve Path ហើយនិង Closed Path រាល់ទម្រង់ឬក៏ shape ទាំងអស់គឺបង្កឡើងដោយ path បងប្អូនមើល Straight Path នេះ Straight Line នេះគឺបង្កើតឡើងដោយ anchor point 2បាទអញ្ចឹងវាមានចំណុចចាប់ផ្ដើមហើយនិងចំណុចដើមនិងចំណុចខាងចុងអញ្ចឹងវាបង្កើតបានជា path អញ្ចឹងអា line មួយនេះ the straight line មួយនេះក៏ឲ្យឈ្មោះថា path អញ្ចឹង path គឺកើតឡើងរវាង anchor point 2សម្រាប់shape នៅខាងនេះវិញក៏ឲ្យឈ្មោះថា curve path នេះវាមានលក្ខណៈ smooth អញ្ចឹងឲ្យឈ្មោះថា curve នេះ curve នេះវាមានលក្ខណៈខុសគ្នាពីនឹង straight path នេះដោយសារ anchor point របស់វានៅកន្លែងនេះគឺវាមាន handle របស់វាអញ្ចឹងវាមាន path ដូចគ្នាប៉ុន្តែវាមាន handle នេះដើម្បីយើងធ្វើការ control ទៅលើ path ហ្នឹងបាទបន្តិចទៀតខ្ញុំនឹងបង្ហាញបងប្អូនអំពីថាតើ handle នេះវា control យ៉ាងម៉េចបើសិនជាបងប្អូនឃើញចំណុចរាងខ្មៅដិតនេះបានន័យថា anchor point របស់យើងនឹងត្រូវបាន select បើសិនឃើញ halo រឿងពណ៌សអញ្ចឹងបានន័យថាវាមិនត្រូវបានគេ select នោះទេបាទមួយទៀតនេះសម្រាប់ close path នេះគឺវាបង្កើតឡើងទៅដោយ anchor point មួយចំនួនដូចក្នុងរង្វង់មូលនេះបងប្អូនមើលឃើញ anchor point ចំនួន4ដែលវា connect ជាប់គ្នាបាទអញ្ចឹងបានន័យថា anchor point ហ្នឹងគឺជា connection រវាង path នីមួយៗអញ្ចឹងសម្រាប់មេរៀននេះគឺងាយស្រួលទេគឺគ្រាន់តែខ្ញុំចង់បង្ហាញបងប្អូនឲ្យយល់អំពីអ្វីទៅជា path អ្វីទៅជា anchor pointបើសិនជាបងប្អូនคลิกលើកន្លែងនេះដែលខ្ញុំនិយាយថា handle នេះបងប្អូនអាចធ្វើការ control ទៅលើវាបានបើយើងចាប់កន្លែងនេះមកយើងទាញមកអញ្ចឹងអា curve របស់យើងនេះវាចាប់ផ្ដើមប្រែប្រួលដូចគ្នាដែរឃើញទេចាំយើងរៀនអំពី pen tool បងប្អូននឹងអាចយល់ច្រើនអំពីវាបាទអញ្ចឹងបងប្អូនអាចធ្វើការ control handle នេះឃើញទេអានោះឲ្យឈ្មោះថា curve path អញ្ចឹងវាបង្កើតឡើងដោយ anchor point ពីរនេះបើសិនជាបងប្អូនមានសំណួរឬក៏ចម្ងល់ដែលខ្ញុំបញ្យល់មិនបានច្បាស់បងប្អូនអាច comment នៅ box ខាងក្រោមបាទខ្ញុំនឹងព្យាយាមឆ្លើយនៅរាល់សំណួររបស់បងប្អូនតាមពេលវេលាដែលខ្ញុំអាចធ្វើទៅបានបាទអរគុណហើយយើងនឹងជួបគ្នានៅក្នុងមេរៀនក្រោយទៀតបាទមេរៀនក្រោយយើងនឹងរៀនអំពី pen tool